This people អានណៃសែនស្រងលេះពីសັດរំពីហារីតាមចិត្តសប្បាយបាំងសីបាំងសាភ្ញៀវភ្ញាវិហាហងខ្ពស់ចិត្តរីករាយមានខលខ្វាយរសាយពីទុកព្រួយភ័យសូរងំប្រគុំតន្ត្រីធម្មជាតិក្លិនផ្កាជ្រៀត